បាទសួស្តីថ្ងៃនេះខ្ញុំសូមណែនាំនៅវីដេអូថ្មីមួយទៀតហើយសម្រាប់ចែកជូនបងប្អូនដែលជាជាងមួយចំនួនដែលគាត់តែងតែជួសជុលម៉ូតូនៅម៉ូតូស៊ុមឺអិចក៏ដូចជាម៉ូតូអូតូទាំងអស់សម្រាប់ការជួសជុលនៅម៉ូតូស៊ុមឺអិចតែងតែជួសជុលមកហ្នឹងគឺគាត់ភាគច្រើនគឺគាត់បានតខ្សែក៏ដូចជាកាត់ខ្សែដែលមានម៉ាស់ភ្លើងគាត់ទៅគោះនៅនឹងតួបាទសម្រាប់ម៉ូតូគោះនៅនឹងតួតើគាត់ជួសជុលហ្នឹងគឺវាធ្វើឲ្យម៉ូតូរបស់ Summer X ហ្នឹងគឺឆេះនៅ ASM របស់វាភាសាសាមញ្ញគេហៅថាម៉ាញ់ចតោម៉ាញ់ចតោរបស់ម៉ូតូតែជាក់ស្ដែងគឺមើលពីការកាត់តដែលគាត់នៅខាងក្រៅគឺគាត់កាត់តដល់វិច័យទេគាត់មិនដឹងថាខ្សែហ្នឹងត្រូវតយ៉ាងម៉េចឬក៏យ៉ាងម៉េចវាធ្វើឲ្យម៉ូតូរបស់គាត់ហ្នឹងវាឆ្លងទៅដល់Full sip បាទសម្រាប់ full sip របស់វានេះគឺគាត់ដាក់គូបទៀតកាលណាដល់ពេលយើងត full sip នឹង direct គូបចឹងទៅវាធ្វើឲ្យភ្លើងរបស់ម៉ូតូដែលអាគុយមានអាគុយដាក់ខ្លាំងនោះវាបណ្ដាលឲ្យឆេះទៅដល់ ACM របស់ម៉ូតូរបស់ Summer X បាទនេះគឺយើងដោះមក ACM វាមកគឺវាមានបញ្ហាឆេះឆេះឡើងដល់ម្ដងសម្រាប់ម៉ូតូ Summer X សម្រាប់ជាងដែលមួយចំនួនគាត់មិនបានយល់និងមិនបានយល់ដឹងអំពីការតបនៅប្រព័ន្ធភ្លើងរបស់ម៉ូតូ Summer X បាទនេះគឺជាបទពិសោធន៍មួយសម្រាប់ឲ្យជាងមួយចំនួនដែលគាត់តែងតែគូសខ្សែក៏ដូចជាការគូសរកភ្លើងដែលម៉ូតូនេះគឺវាអត់ឆេះហើយក៏គាត់បានរាវបាទសម្រាប់ម៉ូតូដែលយើងរាវអត់មានបច្ចេកទេសក៏ដូចជាអត់មានឧបករណ៍ប្រើប្រាស់គ្រប់គ្រាន់ហ្នឹងគឺវាបណ្ដាលឲ្យម៉ាញ់តូរបស់វានឹងគឺវាឆេះខូចតែម្ដងបាទនេះគឺជាវីដេអូថ្មីមួយទៀតដែលខ្ញុំចង់ចែករំលែកដល់បងប្អូនដែលជាជាងមួយចំនួនដែលគាត់តែងតែជួសជុលនឹងធ្វើនៅម៉ូតូ Summer X ដាច់ខាតគឺយើងមិនអាចត្រូវគោះខ្សែបានទេគឺយើងត្រូវមានឧបករណ៍ពិសេសសម្រាប់តេស្តភ្លើងសម្រាប់តេស្តភ្លើងដើម្បីរៀបរកតើថាខ្សែភ្លើងនឹងវាដាច់នៅប្រព័ន្ធណាមួយសម្រាប់ម៉ូតូ Summer Xបាទនេះគឺជាវីដេអូថ្មីមួយទៀតដែលខ្ញុំចង់ចែករំលែកដល់បងប្អូនមួយចំនួនដែលជាជាងនឹងគួរគាត់ឲ្យបានយល់និងបានដឹងគាត់សម្រាប់ឲ្យ ASM របស់វានឹងគឺជាតម្លៃវិញគួរសមដែរសម្រាប់ម៉ូតូនេះគឺវាថ្លៃដូចនេះសូមបងប្អូនជាជាងមួយចំនួនដែលគាត់ធ្វើនឹងគឺហាមដាច់ខាតនឹងការគោះខ្សែបាទនេះគឺជាចំណេះដឹងក៏ដូចជាវីដេអូខ្លីៗដែលខ្ញុំតែងតែណែនាំបងប្អូនមួយចំនួនដែលគាត់តែងតែចូលមើលនៅវីដេអូរបស់ខ្ញុំហើយក៏ខ្ញុំសូមអរគុណដល់បងប្អូនមួយចំនួនដែលគាត់ខមមិនចូលសាកសួរបាទខ្ញុំបានឆ្លើយតបខ្លះក៏អត់ខ្លះដែរសម្រាប់បញ្ហាខ្លះខ្លះដល់បងប្អូនមួយចំនួនបាទសម្រាប់បងប្អូនមួយចំនួនដែលគាត់បានតែងតែខមមិនសួរនោះគឺបងប្អូនអាចចូលមើលនៅក្នុងការខមមិនរបស់ខ្ញុំតវិញដែរបាទអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូថ្មីថ្មីក៏ដូចជាបទពិសោធន៍ខ្លះខ្លះសម្រាប់ចែករំលែកដល់បងប្អូនជាជាងមួយចំនួនបាទនេះគឺជាវីដេអូថ្មីរបស់ខ្ញុំមួយទៀតហើយសម្រាប់ចំណេះដឹងខ្លះៗដល់បងប្អូនអរគុណសម្រាប់ការតាមដាននិងទស្សនានៅវីដេអូថ្មីៗបន្តទៀតអរគុណ